commander. ប្រែអីអត់ទៅអស់ហើយប្រហែលនេះបងទីច្រឡំយើងកំពុងតែបន្តតាមបីតាមរកចាប់ខ្លួនមេខ្លងមួយចំនួនដែលពេលនេះកំពុងរត់គេចខ្លួនអាចមួយផ្នែកគឺកាត់ចេញពីទីក្រុងទៅខាងក្រៅក្រុង